មិនតាមញញឹមហងអូអូខេហំអូខេហំកាបូបលុយបងប្អូនឥឡូវចេះកូនមិនចាំហំណាកូនណាកូនញ៉ាំបាយសិនអ៊ំពុកមីងមើលប្រយុទ្ធញ៉ាំបាយហើយញ៉ាំបាយហាអ៊ំពុកមីងថាអ៊ំពុកមីងញ៉ាំបាយមកញ៉ាំបាយមើលអូនហាមើលកូនហាមើលញ៉ាំបាយមើលអូនមិនហើយជាសម្ដែងយុបមិញញ៉ាំបាយនៅសម្ដែងយុបមិញនៅយើងសម្ដែងសមហើយតែដាក់មនោចេតនាអត់តន់បាន 100% បងបាត់គុណបើតាហើយនេះគុណបើហ្មៃជក់នោមរឿងហើយគុណយុបាទហើយឥឡូវជំរាបសួរអ៊ំពុកមិញអូខេប្រកាសយកហើយឥឡូវជំរាបសួរអ៊ំពុកមិញមិញសិនណាមិញសបត់ជួយមិញមិញមិញធ្វើដៃធ្វើដៃយើគាត់ធ្វើដៃយើធ្វើដៃយើណាគាត់ធ្វើដៃយើដាក់អំពុមិញហ៎ចង់ប្រាលេលេបងណាស្វាមកដាក់លេខមកដាក់លេខទីតាំងមកឆាតជួបគេក៏បាននេះគាត់ធ្វើដៃយើហ៎ធ្វើដៃគីមីនេះទៅគឺធ្វើដៃមួយទៀតមួយទៀតធ្វើមួយទៀតញីគាត់ចង់លេនេះមែនអូនេះកាតប៉ូលីសថាមកប៉ាប៉ូលីសហើយមកកូនតាប៉ូលីសហើយមកប៉ាប៉ាប៉ាថាមកប៉ាប៉ូលីសប៉ូលីសមួយទៀតទៅអូនញ៉ាំបាយទេអូនមាន2ប្រាក់អូនមិញអូនមាន2ហេឡូផាយុណូណូណូអ៊ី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 ហាហេឡូផាយុតាមកហេឡូអ៊ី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 ញ៉ាំបាយនៅហើយតាមភ្នំលេងញ៉ាំបាយហើយប៉ាប៉ូលីសថាមកគាត់ប៉ាប៉ូលីសតើអំពុញជួយសែម្នាក់មួយណាសែមួយចង់ចង់ជួបភាយុឥឡូវភាយុមកហើយអងអងអូនេះមានអងទេអានេះ logo ប៉ូលីសរូបសាំងគេសាំងគាត់ជុតមាត់ចឹងគាត់ជុតមាត់ជុំឲ្យស្អាតគាត់ជុតមាត់ជុតមាត់អរិយជុំមាត់ជុំមាត់យូជុំមាត់ទេអើអងអានឹងមែនអងឯងគាត់ខ្នាញ់ណាស់មុខនឹងឆ្លាតម្លេះលោកអើយប្រយុទ្ធឆ្លាតណាស់អ្នកណាមិនខ្នាញ់លើធ្វើមាត់ជួយដាក់អ៊ំពុំមិញមើលមាត់មាត់មុខខ្នាញ់គេធ្វើមិនជុំមុខខ្នាញ់ហ្នឹងជែកយូទៅជែកទៅជែកទៅជែកគាត់នេះនេះនេះសាយគីមីណេតុកមកគីមីណេតុកKim minute. I love you, I love you. Love you. You you. គាត់ចេះធ្វើមកធ្វើដៃញញឹមម្នាក់ធ្វើដៃគ្នាគាត់ធ្វើដៃគ្នាអូអូអូអាក់គាត់អាក់លុយដែរអាក់កុំលេងកុំលេងលុយកុំលេងផ្សេងលុយអូលុយអូស្គាល់លុយទៀតលេងកាតប៉ាប៉ាឲ្យកាតនេះប៉ាប៉ាប៉ូលីចេះណាតូនពើអីខ្ញុំអ៊ីអ៊ីខ្ញុំបាយហ្នឹងកំពុងញ៉ាំបាយហើយនេះកំពុងញ៉ាំបាយថ្ងៃនេះអូនហាវហាយភាយុបាទហាយបងលុយអេអគុណកុំលេងលុយអេអនៅលេងសាឡានណាសាឡានឡានឡានអូអត់លេងអត់លេងរហូតមកបាត់ទុកអូខេយើងអត់លេងកាដាក់នៅទីកន្លែងខោនៅសៅឡានជាកែខោនៅទៅណា
ចឹងគាត់ទៅខាងហ្នឹងគាត់និយាយមកដល់មកមកឃើញតអើយយូរឆ្លាក់មួយបាត់ហំអត់អីបងឆ្លាក់នេះ